នំហាងនំប៉័ងបាយ័នឧបត្ថម្ភសម្រាប់ក្រុមការងារយើងនំជានំប្រៃនំពីនំពីសាចំនួន80នំបានប្រគល់ជូនទៅមជ្ឈមណ្ឌលប្រមាណគ្នាក្នុងទីរួមខេត្តព្រៃវែងនេះផងដែរបាទ តាមកម្មវិធីចម្រៀង នំប៉័ងនំប៉័ងនំប៉័ងបាយ័ននំប៉័ងបាយ័ន យកចា ហើយយើងអរគុណដែរថ្ងៃនេះយើងមានពិធីកររបស់យើងមួយទៀតគឺគាត់មកពីខាងបាយ័នបាទប៉ុន្តែមិនមែនទូទៅបាយ័នទេបាទគឺខាងនំប៉័ងបាយ័ន គាត់ការយល់គាត់មិនមែនអីគាត់ថាគាត់មិនល្បីខាងពិកាយទេបាទគាត់លក់ដំតាមយូរទៅទៅជាជំនាញ នំប៉័ងបាយ័នក៏កំខំបាយ័ន ដើម្បីអនុលោមភាពតាមវិបរៈយើងបាទដូចជាក្តារដែលខ្ញុំកាន់ខ្ញុំថាយកមកអានគាត់វាអត់មានអក្សរបាទអក្សរ សញ្ញាសុទ្ធ សរសេរអត់ទាន់ ចេះតាន់ យើងរត់ទៅតាមវិបរៈយើងតពីការសាមគ្គីដល់ឆ្ងាញ់សានេះយើងមានកម្មវិធីកម្មវិធីបាយទីមួយគឺជាការប្រគល់លិខិតផ្នែកអំណរគុណទៅដល់សពអជនដែលគាត់ចូលរួមជាមួយក្រុមការរបស់ស្តាខំ បងបញ្ញាគាត់និយាយ ទីពីរគឺជាការចាប់កដោអនុស្សាវរីយ៍ជូនដល់សមាជិកសមាជិការួមទាំងអ្នកចូលរួមទាំងអស់នៅទីនេះទីបីគឺជាការប្រឡងជំនាញកម្រិតពិភពលោកបាទប៉ុន្តែគឺមិនមានលោកចូលរួមប្រឡងទេបាទគឺយើងទេបាទប៉ុន្តែកម្រិតពិភពលោកមែនប៉ុន្តែអត់មានលោកចូលរួមប្រឡងទេគឺជាសមាជិកសមាជិកាបន្តសាខំរបស់យើងគេជួដែលគាត់អញ្ជើញ។